សួស្តីសិស្សានុសិស្សទាំងអស់គ្នាជួបជាមួយខ្ញុំទៀតហើយជាមួយនឹងវីដេអូថ្មីតទៅនឹងលំហាត់ខ្លាច1ពីមានសមីការដែលគិតដល់ជាមួយនឹង 4x ក្រេបូក 3x បូក 3 រ៉េបូក 3 ស្មើនឹង 0 ចូលកំណត់តម្លៃ a និង b ដោយស្គាល់ឬវាគឺ1បូកនឹង 2x ដើម្បីកាន់និយាយបានវាយកឬវាចំនួនចូលក្នុងតម្លៃតិចបាទចឹងមានចម្លើយមកកំណត់តម្លៃ a និង b គិតមានសមីការអេគីបនឹងគេឲ្យមកខាងលើនេះគឺគិតដល់នឹង4ក្រេបូនទីក្រេបូក a បិត a x បូកនឹង b ស្មើនឹងសូមតែដល់សមីការ1ហើយឬយើងដឹងហើយ x ស្មើនឹង1បូកនឹង2 e យកយកតម្លៃ x ដែលមានឬនេះយកចំនួនក្នុងសមីការ1ចឹងយើងបាននេះ1បូកជាមួយនឹង 2e ទាំងអស់គេបូកជាមួយនឹង4កតានឹង1បូកនឹង 2e ទៅក្រេបូកជាមួយនឹង4កតានឹង1បូក 2e បូកជាមួយនឹង 3 ស្មើនឹង 0យើងនាំបានពីសមភាព a បូក b វាស្មើ a បូក b គីបវាស្មើនឹង a គីបបូកនឹង3ដង3ដង a ការ៉េ b បូកជាមួយ3ដង b ការ៉េ a បូកនឹង3គីបអញ្ចឹង1គីបបូកនឹង3 a ការ៉េស្មើ1បូក1ការ៉េបូក b បូក 2e បូកជាមួយនឹង3 3b ការ៉េ b ការ៉េស្មើនឹង 2e បូក 2e ទាំងអស់ការ៉េសម្រាប់បូកនឹង1បូកជាមួយនឹង3 3គីប1គឺ b 2 2ទាំងអស់ទាំងអស់គីបបូកនឹង4សមភាព a បូក b ទាំងអស់ការ៉េស្មើនឹង a ការ៉េបូក2ដង a b បូក b ការ៉េចេញនឹងបានវាបានដល់4កតាគ្នានឹង1ការ៉េបូក2ដង a b 2ស្មើនឹង1 a ស្មើ1 b ស្មើ 2e 3ការ៉េគឺ 2e ការ៉េបូកជាមួយនឹង b ហើយយើងគុណពលៀនមក a បូកនឹង2ដង 2a e បូកនឹង b ស្មើនឹង0យើងស៊ីសអលើមកស៊ីសអលើស្មើ1បូកនឹង2 11e ដកនឹង12 1ទម្លាក់3 3គុណ2ទីបាន 6e ហើយចេញមកបានដកដក4ដក4គុណនឹង3ទីបានដក12អានេះបានដក 8e 2 2e ស្មើគុណទីនេះចេញមកបានដក 8e ចំពោះ e គឺស្មើនឹងដក1ដក4ជាងជាកតានេះ1នឹងទម្លាក់4បូក4 e អានេះបានទីមកបានដក4ដក4និងបូក1បាន3ហើយយើងពលៀតដូចគ្នាទុកដដែលមកម្លាក់មកបន្តមកអានេះស៊ីសង1ដក12ស្មើដក11ដក 8e បូកនឹង 6e ស្មើដក 2e ចំពោះអានេះស៊ីសងមក1ដកនឹង4ស្មើដក16ដក6គុណនឹងពលៀតចូលទៅដក4គុណនឹងដក3វាស្មើនឹងបូក12ដកគុណដកវាស្មើបូកចំពោះនេះដក4គុណដកបូក4
e ស្មើនឹងដល់ 16e បូកជាមួយនឹងហើយយើងតម្លាក់បន្ទាប់មកយើងចាប់វាបិទណាមួយមិនបិទណាដាច់បិទចឹងបិទនេះដូចនេះ12បូកនឹង1ស្មើនឹង1 e a នេះយើងដាក់មកផ្នែកបិទផ្នែកនេះមិនយើងចាប់មក 2e ដល់នឹងអានេះដល់16 e នឹងដល់នឹងនេះបានដល់18អញ្ចឹងចាប់វាជាតា e ស្មើនឹង0បន្តមកយើងតាមវាតាមវាឲ្យស្មើ0អង្គសំខាន់គឺស្មើ0អញ្ចឹងមានថានេះអង្គនេះគឺស្មើនឹង0អង្គនេះស្មើនឹង0បើយើងគិតទៅ e បូកជាមួយ0 0 e បើយើងធ្វើការតាមវាទៅអញ្ចឹងអង្គសំខាន់គឺស្មើនឹង0អញ្ចឹងនេះនិយាយបានហើយបោះ18បានថាស្មើនឹង99បូកនឹង1បាន10បោះទៅខាងនោះបាន10 10អញ្ចឹង a ស្មើនឹង9 b ស្មើនឹង10ដូចនេះសមីការនោះយើងបានអេគីតដកនឹង4 x ការ៉េបូកនឹង9 x ដកនឹង10ស្មើ0បាទនេះគឺជាចម្លើយដែលយើងត្រូវកំណត់តម្លៃ a b c ដើម្បីកំណត់ទៅលើសមីការដែលត្រូវរកនោះបាទសូមអរគុណសូមជម្រាបលា